ដល់កថាទីនេះទៅដាំដាំទៅទៅទៅដាំកាលថ្ងៃចូលឆ្នាំចិនណាដាក់ដាំផ្ទាល់ឲ្យចេញផ្កាបាទកាលរីកធម្មហើយរីកដាំទៅទៅប្រហែល2ដើមមកទៀតនេះពីកាអនឡាញដែរឡាំទៅមកទេហើយញ៉ាំបានហើយ